ជំពូកទី2ព្រះសិទ្ធត្ថកុមារតាំងអំពីថ្ងៃដែលព្រះបរមពុរិស័ទចាប់បដិសន្ធិមកទល់នឹងថ្ងៃដែលព្រះអង្គប្រសូតគម្រប់មួយទសមាសគត់10ខែមានទេវបុត្រ4អង្គដែលមានព្រះហស្តកាន់ព្រះខ័នក្រុមចាំរក្សានិងការពារនៅសេចក្តីអន្តរាយមិនឲ្យកើតមានដល់ព្រះទារកនិងព្រះវរមាតាឡើយតាមទំនៀមទម្លាប់ជនជាតិឥណ្ឌានាសម័យនោះដល់ពេលសម្រាលបុត្រម្ដងស្ត្រីឥណ្ឌាតែងតែត្រឡប់ទៅសម្រាលបុត្រនៅខាងផ្ទះមាតាបិតានៃខ្លួនវិញចំពោះព្រះនាងសិរិមហាមាយាក៏ដូច្នោះដែរពេលដែលព្រះគោបរិបូរគម្រប់10ខែហើយព្រះនាងក៏មានប្រាថ្នាយាងទៅកាន់ទេវទហនគរដែលជាជាតិភូមិរបស់ព្រះនាងទើបទៅក្រាបបង្គំទូលព្រះផាសដាដើម្បីសុំរាជានុញ្ញាតព្រះរាជាយល់សពហេតុការទើបទ្រង់អនុញ្ញាតនិងទ្រង់ត្រាស់បញ្ជាឲ្យរាជអាមាត្យរៀបចំក្បួនរទេះគោនិងរទេះសេះដើម្បីនឹងដង្ហែព្រះអគ្គមហេសីទៅកាន់នគរទេវទហៈលុះដល់ថ្ងៃសុក្រ15កើតពេញបូរមីខែពិសាខឆ្នាំចមុនពុទ្ធសករាជ80ឆ្នាំគត់ព្រះនាងមហាមាយាទេវីចូលទៅថ្វាយបង្គំលាព្រះផស្ដាហើយក៏យាងព្រះដំណើរចេញទៅកាន់ស្រុកកំណើតជាមួយនឹងពួកអស់សេនាភីលៀងដែលជាបរិពារនៅក្នុងព្រះរាជដំណើរព្រះនាងឈប់សម្រាកព្រះកាយនៅពែកកណ្ដាលផ្លូវនៅក្នុងអធានមួយឈ្មោះលំពិនីដែលស្ថិតនៅចំព្រំដែននៃនគរទាំងពីរគឺកបិលពស្ត្រនិងវេទហៈដែលសប្ដងនេះហៅថារមណីដេក្នុងខេត្តបាដារីយ៉ានៃប្រទេសនេប៉ាល់ព្រៃលំពិនីមានខ្យល់ត្រជាក់បក់ស្រួលណាស់រុក្ខជាតិនិងវល្លិជាតិលូតលាស់ខៀវស្រងាត់គួរឲ្យគយគន់បុប្ផាជាតិរីកស្គុះស្គាយនិងចោលក្លិនសុគន្ធពិដោក្រអូបសាយមានមរគីមរគីរត់ចុះឡើងនិងបាក់សាបាក់សៃតូចធំប្រចឹកប្រឡែងគ្នាលេងយ៉ាងអឹងកងគ្នាខ្ញាភាពដ៏សែនមនោរម្យនេះហើយដែលធ្វើឲ្យអ្នកដំណើរទាំងឡាយចូលឈប់សម្រាកយកកម្លាំងនៅទីលំពិនីនេះមុននឹងបន្តដំណើរទៅមុខទៀតព្រះនាងសិរិមហាមាយាមានព្រះហឫទ័យចង់ចូលទៅប្រពាតនៅក្នុងព្រៃម្ដុំនោះពួករាជអាមាត្យក៏យាងព្រះនាងចូលទៅពេលយាងទៅដល់ក្រោមដើមរាំងភ្នំមួយឬដើមសាលព្រឹកព្រះនាងទ្រង់ឈោងព្រះហស្តខាងស្ដាំចាប់កាច់ផ្ការាំងភ្នំមួយតោងក្សិណនោះព្រះនាងក៏មានអារម្មណ៍ធីងធូងទើបស្រវាឈោងចាប់មែករាំងភ្នំនោះដើម្បីនឹងទប់ព្រះអង្គប្រាណស្រីស្នំទាំងឡាយបានយល់ហេតុការថាព្រះនាងនឹងសម្រាលបុត្រក្នុងពេលឥឡូវនេះហើយក៏នាំគ្នាយកព្រះសន្ធិយាគឺវាំងននទៅបិទបាំងនៅក្រោមដើមរាំងភ្នំនោះព្រះនាងនៅឈរប្រតោងមែករាំងភ្នំរហូតដល់ព្រះពុរិស័ទទ្រង់ប្រសូតចាកព្រះឧត្តរក្នុងវេលាថ្ងៃជិតត្រង់ព្រះទារកមានព្រះរូបឆោមល្អបរិសុទ្ធមានសុខភាពបរិបូរណ៍និងគ្រប់លក្ខណៈក្នុងថ្ងៃសុក្រ15កើតពេញបូរមីខែពិសាខឆ្នាំចត្រូវនឹងថ្ងៃទី8មេសាព្រះទារកត្រូវបានស្រីស្នំទាំងឡាយយកទៅស្រង់វិរីដើម្បីនឹងដោះលៀងមន្ទិលកោនិងរុំដណ្ដប់ដោយសម្ពុតសោតពណ៌លឿងតាមប្រភពមហាជនដែលបានឃើញការប្រសូតនេះផ្ទាល់ភ្នែកបាននិយាយថាពេលព្រះនាងយាងទៅដល់ក្រោមដើមរាំងភ្នំក្នុងសួនលំពិនីក៏មានព្រះតីចង់ឈោងចាប់មែករាំងភ្នំនោះប៉ុន្តែព្រះនាងឈោងចាប់ពុំដល់ក៏ស្រាប់តែមែករាំងនោះតោទុនចុះមកក្រោមដោយឯងឯងដើម្បីឲ្យព្រះនាងចាប់រួចមកព្រះនាងក៏ប្រឈួនព្រះឧត្តរឈឺពោះសម្រាលបុត្រព្រះពោធិសត្វទ្រង់ប្រសូតមកដោយស្រួលនិងមានទឹកក្តៅទឹកត្រជាក់ហូរធ្លាក់ចុះមកដោយឯងឯងមកលៀងមន្ទិលកោទ្រង់ប្រសូតមកភ្លាមមានពួកសទ្ធោវាសមហាព្រំទាំង4បានយកផ្ទាំងសម្ពុតពណ៌មាសគឺបណ្ដាញមាសមកទទួលចាតុមហារាជរក្សាទិសទាំង4បានទទួលយកពីមហាព្រំពួកស្រីស្នំក៏ទទួលយកពីដៃចាត់តុមហារាជបន្តទៅទៀតព្រះរាជកុមារ
ទ្រង់សម្រោតចោះចាកពីដៃស្រីស្នំរួចទ្រង់ប្រថាប់ឈរសុបនៅលើផែនដីដោយព្រះបាទទាំងគូមហាព្រំយកស្វែតិឆ័ត្រមកបាំងថ្វាយសុយាមទេវរាជយកវិជានីផ្លិតមកបក់ថ្វាយទេវបុត្រមួយអង្គកាន់កាយ7ប្រការទេវបុត្រមួយអង្គកាន់សុវណ្ណបាទទុកស្បែកជើងមាសនិងទេវបុត្រមួយអង្គទៀតកាន់គ្រឿងប្រដាប់រាជ5យ៉ាងគឺកុកុដៈភ័ណ្ឌគឺមកុដ1ព្រះខ័ន1ស្វែតិឆ័ត្រ1សុពណ៌បាទ1និងវាលវិជានី1ព្រះពោធិសត្វក៏ទ្រង់ប្រមាលមើលទៅកាន់ទិសទាំង10គឺទិសធំ4ទិសតូច4និងទិសក្រោមនិងទិសខាងលើក៏ពុំឃើញមានជនណាម្នាក់ស្មើនឹងព្រះអង្គឡើយទើបទ្រង់កំណត់ទុកក្នុងព្រះហឫទ័យថានេះជាទិសខាងជើងឧត្តរព្រំពេចនោះព្រះអង្គទ្រង់ប្រថាប់ឈរបែរព្រះភ័ក្ត្រទៅទិសឧត្តរនោះរួចហើយទ្រង់យាងទៅអស់7ជំហាននិងក្នុងជំហាននីមួយនីមួយមានផ្កាឈូកលេចចេញអំពីដីមកត្រព្រះបាទបន្ទាប់មកព្រះពោធិសត្វក៏បន្លឺនៅព្រះអសភិវិចារថាខ្លួនអញជាកំពូលនៃលោកជាបុគ្គលដ៏ប្រសើរវិសេសលើសគេនៅក្នុងលោកជាចម្បងជាងគេទាំងអស់នៅក្នុងលោកជាតិនេះគឺជាកំណើតចុងក្រោយបំផុតរបស់អាត្មាអញអំណះពីជាតិនេះតទៅអាត្មាអញនឹងមិនកើតទៀតឡើយក្នុងពេលប្រសូតនេះមានហេតុអស្ចារ្យផ្សេងផ្សេងក្នុងលោកនេះក៏បានកើតឡើងដោយសារបារមីនៃព្រះរាជកុមារប្រតិភីក៏កក្រើករំពើខុសអំពីប្រក្រតីរុក្ខជាតិក៏មានផ្លែទុំខ្ចីបុប្ផាក៏រីកស្រស់ស្គុះស្គាយបក្សាបក្សីក៏ស្រែកច្រៀងយ៉ាងសប្បាយអឺងកងមនុស្សម្នាប្រុសស្រីនិងពួកសត្វទាំងពីរនគរកើតមានសេចក្តីសោមនស្សរីករាយក៏ព្រោះបានឃើញឆពន្ធរង្សីពន្លឺ6ពណ៌នៃព្រះនាងមហាមាយាទេវីនិងព្រះរាជកុមារពេលរាជបរិពារទាំងឡាយដង្ហែព្រះនាងមហាមាយាទេវីនិងបុត្រាមកដល់ព្រះរាជវាំងវិញព្រះពោធិសត្វត្រូវស្រីស្នំនាំយកទៅដោះលៀងជំរះមន្ទិលនិងទឹកក្តៅអ៊ុនអ៊ុនម្ដងទៀតមុននឹងយកទៅផ្ទេចចិត្តព្រះវរមាតាកាលបានជ្រាបដំណឹងនេះហើយព្រះបាទសុទ្ធោទនៈស្ដេចយាងមកជាបន្ទាន់ដើម្បីជួបជាមួយនឹងព្រះអគ្គមហេសីនិងព្រះរាជបុត្រាព្រះមហាក្សត្រទ្រង់ព្រះអំណរយ៉ាងខ្លាំងកាលបានទតឃើញព្រះអគ្គមហេសីនិងព្រះរាជបុត្រាបានសេចក្តីសុខនារីត្រីនោះមានអិសីមួយអង្គឈ្មោះអសិតតាបោះកាលទេវលរស់នៅក្នុងព្រៃភ្នំជិតព្រះរាជវាំងនោះនឹងត្រូវជាជីតនគឺគ្រូអាចារ្យនៃព្រះបាទសុទ្ធោទនៈផងបានសង្កេតឃើញថាមានពន្លឺរស្មីចាំងផុសឡើងព័ទ្ធជុំវិញព្រះរាជដំណាក់នៃព្រះមហាក្សត្រអសិតអិសីក៏បានកាត់យល់ថាហេតុការនេះជាប្រភ្នូលមួយដ៏ពិសេសអស្ចារ្យលោកក៏និមន្តចុះអំពីលើភ្នំដោយទុកព្រះអង្គកាយនឹងឈើច្រត់ចូលមកកាន់សំណាក់ព្រះរាជាដើម្បីសួរសុខទុក្ខពេលអសិតតាបោះនិមន្តដល់ព្រះរាជាទ្រង់ធ្វើគារវៈស្វាគមន៍រួចហើយក៏ទ្រង់ត្រាស់បញ្ជាឲ្យពួកស្រីស្នំនាំព្រះពោធិសត្វមកថ្វាយអសិតតាបោះដើម្បីទតពេលអសិតតាបោះអោនពិនិត្យរូបលក្ខណៈព្រះរាជកុមារស្រាប់តែព្រះបាទទាំងគូរបស់ព្រះពោធិសត្វកញ្ជ្រោលពីដៃស្រីស្នំទៅប្រថាប់ពីលើក្បាលអសិតតាបោះដោយចៃដន្យអសិតតាបោះក៏ស្រវាទម្លាក់ខ្លួនក្រាបថ្វាយបង្គំព្រះរាជកុមារអស់ចំនួន3ដងកាលព្រះរាជាបានទតឃើញនៅភាពដ៏អស្ចារ្យដូច្នោះកើតឡើងព្រះអង្គក៏លុតជង្គង់ថ្វាយបង្គំព្រះរាជបុត្ររបស់ព្រះអង្គជាលើកទី1ដោយអសិតតាបោះក្នុងពេលនោះភ្លាមដែរបន្ទាប់ពីបានពិនិត្យព្រះលក្ខណៈនៃព្រះពោធិសត្វសពគ្រប់មកអសិតតាបោះក៏ពៀកនៅក្នុងខ្លួនថាព្រះរាជកុមារនេះនឹងបានត្រាស់ជាព្រះពុទ្ធឥតមានសង្ស័យឡើយកាលបានដឹងនៅហេតុយ៉ាងដូច្នោះហើយអសិតតាបោះក៏តាំងសើចក្អាកក្អាយមួយសន្ទុះមកក៏បែរជាយំសោកយ៉ាងខ្លាំងទៅវិញព្រះរាជាស្រឡាំងកាំងទើបទ្រង់ត្រាស់សួរជាបន្ទាន់ថាកាលទេវតាបោះតើមានរឿងអ្វីកើតឡើងឬតើព្រះរាជកុមារនេះឥតមានភ័ព្វសំណាងទេឬអ្វីអសិតតាបោះលើកដៃជូតទឹកភ្នែកគ្រវីក្បាល
មុននឹងបង្គំទូលថាបបិទ្ធមហារាជព្រះរាជកុមារនេះមិនមែនជាអ្នកនយោបាយទេបើសិនជានៅគ្រប់គ្រងគេហដ្ឋានក៏នឹងបានជាស្ដេចចក្រពត្តិបើចេញទ្រង់ព្រះភ្នួសក៏នឹងបានជាសាសនាឯកនៅក្នុងលោកព្រះអង្គជាមហាបុរសនៃពន្លឺត្រាស់ដឹងដែលយកឋានសួគ៌និងឋានមនុស្សលោកធ្វើជាលំនៅឋានរបស់ព្រះអង្គនិងយកសត្វលោកទាំងអស់ជាញាតិសន្តានការដែលអាត្មាសោចនោះក៏ព្រោះតែអាត្មាមានអំណរនឹងព្រះអយ្យបុត្រនឹងបានត្រាស់ជាព្រះពុទ្ធមួយអង្គនៅក្នុងពេលខាងមុខនេះប៉ុន្តែហេតុដែលអាត្មាយំវិញនោះក៏ព្រោះតែអាត្មាគិតអាណិតខ្លួនឯងថាជាមនុស្សអភ័ព្វឥតប្រេងវាសនានឹងនៅទាន់ព្រះពុទ្ធដូចគេនឹងគ្មានភ័ព្វសំណាងបានស្ដាប់នៅសំឡេងព្រះអរិយសច្ចធម៌ដែលព្រះអង្គបានរកឃើញផងបបិទ្ធមហារាជព្រះអង្គនឹងនគររបស់ព្រះអង្គមានភ័ព្វសំណាងខ្ពស់ណាស់ដែលមានព្រះពុរិស័ទដ៏មានបុណ្យបែបនេះកើតឡើងនៅក្នុងព្រះនគរបន្ទាប់ពីព្យាកររួចមកកាលទេវតាបោះក៏លាព្រះបាទសុទ្ធោទនៈទៅកាន់លំនៅនៃប្អូនស្រីរបស់ខ្លួនហើយបានបង្គាប់ឲ្យនាលកៈជាក្មួយប្រុសថាចូលក្មួយឯងបួសដើម្បីរងចាំព្រះរាជអរោះនៃព្រះបាទសុទ្ធោទនៈដែលនឹងចាញ់បួសហើយនឹងបានត្រាស់ដឹងជាព្រះពុទ្ធពុំខាននាលកៈក៏បានលះបង់ផ្ទះសម្បែងទ្រព្យសម្បត្តិចេញទៅបួសតាមបណ្ដាំឪពុកធំចំណែកឯកាលទេវតាបោះក្រោយមកក៏ធ្វើមរណកាលមុនពេលដែលព្រះពុទ្ធទទួលការត្រាស់ដឹងមែនការទស្សន៍ទាយរបស់អសិតតាបោះធ្វើឲ្យព្រះរាជាមានព្រះហឫទ័យខ្វល់ខ្វាយយ៉ាងខ្លាំងពីព្រោះព្រះអង្គមិនចង់ឲ្យបុត្រាតែមួយរបស់ព្រះអង្គក្លាយជាអ្នកបួសដូចជាតាបោះអិសីដែលរស់នៅក្នុងព្រៃភ្នំក្រំថ្មឡើយបន្ទាប់អំពីព្រះរាជកុមារប្រសូតបាន5ថ្ងៃមកព្រះមហាក្សត្រទ្រង់ប្រារព្ធនៅពិធីថ្វាយព្រះនាមដល់ព្រះរាជអរោះទើបទ្រង់កោះប្រជុំអស់ពួកវង្សក្សត្រប្រមុខមន្ត្រីនិងព្រាហ្មណ៍ទាំងឡាយនៅក្នុងព្រះរាជនិវេសព្រះរាជានិមន្តព្រាហ្មណ៍108រូបមកទទួលចង្ហាន់ប៉ុន្តែព្រះរាជាទុកតែព្រាហ្មណ៍8រូបដែលជាអ្នកចេះចាំស្ទាត់នៅគម្ពីរត្រៃវេទដើម្បីព្យាករណ៍និងថ្វាយព្រះនាមព្រាហ្មណ៍ទាំង8រូបនោះគឺរាមៈព្រាហ្មណ៍1លក្ខណៈព្រាហ្មណ៍1យញ្ញៈព្រាហ្មណ៍1ធជ្ជៈព្រាហ្មណ៍1ភោជៈព្រាហ្មណ៍1សុទត្តៈព្រាហ្មណ៍1សុយាមៈព្រាហ្មណ៍1និងកោណ្ឌញ្ញៈព្រាហ្មណ៍1មានព្រាហ្មណ៍7នាក់ពីទី1ទៅដល់ទី7បានលើកម្រាមដៃ2ទាយជា2ចំណែកដូចជាអសិតតាបោះដែរថាបបិទ្ធព្រះសមតិទេពបើព្រះរាជកុមារនៅជាខរិវាសសោយរាជរហូតទៅនឹងបានជាស្ដេចចក្រពត្តិប្រកបដោយគុណធម៌ជាធម្មរាជជាអីសូលើមហាទ្វីបដែលមានមហាសមុទ្រទាំង4ជាព្រំប្រទល់ព្រះអង្គជាអ្នកគ្រប់គ្រងលើផែនដីនៃទ្វីបទាំង4ដោយមិនបាច់ប្រើអញ្ញាឬគ្រឿងសាស្ត្រាវុធអ្វីឡើយព្រះអង្គនឹងយកព្រះធម៌ទៅអប់រំទូនមានសត្វលោកទាំងឡាយដោយស្មើគ្នាបើព្រះរាជកុមារនឹងចេញទៅសាងបព្វជិយវិញព្រះអង្គនឹងបានត្រាស់ជាព្រះអរហង្គសម្មាសម្ពុទ្ធក្នុងលោកទាំងមូលចម្ពោះកោណ្ឌញ្ញព្រាហ្មណ៍ទី8ដែលជាព្រាហ្មណ៍ម្នាក់នៅក្មេងជាងគេបានលើកចង្អុលដៃតែមួយគត់ទាយថាបបិទ្ធព្រះមហារាជព្រះរាជកុមារនេះពុំមែនជាអ្នកនៅគ្រប់គ្រងគេហដ្ឋានទេព្រះអង្គពិតជានឹងចាញ់សាងព្រះភ្នួសដោយឥតមានអ្វីមកទប់ទល់បានឡើយហើយនឹងបានត្រាស់ជាព្រះពុទ្ធយ៉ាងពិតប្រាកដកាលព្រាហ្មណ៍ទាំងអស់បានទាយថ្វាយរួចហើយក៏ស្រស់ស្រួលមូលមតិគ្នាថ្វាយព្រះនាមដល់ព្រះរាជកុមារថាសិទ្ធត្ថៈដែលមានន័យថាអ្នកធ្វើប្រយោជន៍គ្រប់យ៉ាងឲ្យសម្រេចលុះក្រោយមកព្រះអង្គក៏ទទួលបាននៅកោតនាមមួយដែលឈ្មោះថាកោដំមកប្រើគូបជាមួយគ្នាដែលហៅថាសិទ្ធត្ថៈកោដំមហាជនតែងនិយមហៅតាមកោតនាមថាកោដំព្រះរាជាត្រាស់សួរទៅព្រាហ្មណ៍ទាំង8រូបមនាលព្រាហ្មណ៍ទាំងឡាយតើបុត្រារបស់យើងបានឃើញនៅអារម្មណ៍ដូចម្ដេចបានជាចង់ចាញ់ទៅបួសយ៉ាងដូច្នោះព្រាហ្មណ៍ទាំងឡាយក៏ក្រាបទូលព្រះអង្គថាបបិទ្ធមហារាជ
នៅពេលនោះព្រះរាជកុមារនឹងទតឃើញនៅនិមិត្ត4ប្រការគឺមនុស្សចាស់ចរិយា1មនុស្សឈឺ1មនុស្សស្លាប់1និងអ្នកបួស1ព្រះរាជាគ្មានព្រះរាជបំណងចង់ឲ្យព្រះរាជបុត្រាទៅសាងភ្នោះឡើយព្រះអង្គចង់ឲ្យបុត្រានៅគ្រប់គ្រងរាជសម្បត្តិជំនួសព្រះអង្គហើយនឹងបានជាមហាចក្រពត្រាធិរាជទៅអនាគតតែម្យ៉ាងកាលទ្រង់ព្រះសណ្ដាប់នៅពាក្យក្រាបទូលរបស់ព្រាហ្មណ៍រួចហើយទ្រង់ក៏បញ្ជាទៅពួកសេនាកាមាថាចាប់តាំងអំពីថ្ងៃនេះតទៅអ្នកទាំងឡាយកុំគប្បីឲ្យមនុស្សទាំង4ប្រភេទខាងលើនេះចូលមកជិតបុត្រាយើងឲ្យសោះព្រះអង្គដាក់កម្រិតយ៉ាងតឹងរឹងមិនឲ្យមនុស្សពីទិសទាំង4ដែលមានសភាពដូចខាងលើចូលទៅត្រង់រង្វង់ចក្ខុរបស់ព្រះរាជកុមារឡើយពួកព្រាហ្មណ៍ចាស់ចាស់ទៅហើយនោះបានផ្ដាំទៅកាន់បុត្រទាំងឡាយនៃខ្លួនថាបើព្រះរាជអរោះនៃព្រះបាទសុទ្ធោទនៈទ្រង់បព្វជិយនឹងបានត្រាស់ជាព្រះពុទ្ធហើយចូលបុត្រទៅបួសនៅក្នុងសំណាក់ព្រះពុទ្ធនោះចុះពិតជាមិនខុសបំណងឡើយព្រះពោធិសត្វប្រសូតបានតែ7ថ្ងៃនិងព្រះបាទសុទ្ធោទនៈសប្បាយព្រះហឫទ័យបានតែ7ថ្ងៃគត់សេចក្តីទុកព្រួយមួយក៏បានកើតឡើងនៅក្នុងព្រះរាជវាំងគឺព្រះនាងមហាមាយាទេវីទ្រង់សោយព្រះវិលាល័យយ៉ាងតក់ក្រហល់ជាទីបំផុតព្រះបាទសុទ្ធោទនៈក៏តែងតាំងព្រះនាងបជាបតីគោតមីត្រូវជាអនុជកត្រីនៃព្រះបាទមហាមាយាទេវីនិងត្រូវជាប្អូនថ្លៃរបស់ព្រះអង្គផងឲ្យឡើងធ្វើជាព្រះមហាក្សត្រិយានីព្រះនាងបជាបតីក៏មានបុត្រាមួយអង្គដែរព្រះនាមនុនហើយព្រះនុនតកុមារមានព្រះជន្មប្អូនព្រះពោធិសត្វតែ2-3ថ្ងៃប៉ុណ្ណោះព្រះនាងបជាបតីគោតមីទទួលធ្វើជាមេនំបំបៅព្រះពោធិសត្វនិងបីបាច់រក្សាព្រះពោធិសត្វដោយប្រតិប្រោសប្រណីដូចជាព្រះមេដាបង្កើតតរៀងទៅពេលព្រះពោធិសត្វព្រះជន្មគម្រប់7ឆ្នាំព្រះបិតាបានបញ្ជាឲ្យគេជីកស្រះ3ថ្វាយក្រសាលនិងបានបញ្ជូនទៅឲ្យសិក្សានៅក្នុងសំណាក់អាចារ្យឈ្មោះវិស្វាមិត្រព្រះពោធិសត្វចាប់ផ្ដើមសិក្សាវិជ្ជាគ្រប់គ្រងរដ្ឋនិងយោធសាស្ត្រដូចជាអសរសាស្ត្រនពន្ធសាស្ត្រដូរដន្ត្រីអត្តពលកម្មជាដើមដោយមានព្រះបញ្ញាញាណមកពីព្រះកំណើតព្រះសិទ្ធត្ថកុមាររៀនពូកែលើគ្រប់មុខទាំងអស់យ៉ាងឆាប់រហ័សជាទីបំផុតថ្ងៃមួយពេលព្រះអង្គគម្រប់ព្រះជន្ម9ឆ្នាំសទ្ធត្ថៈនិងមិត្តរួមថ្នាក់ខ្លះដូចជាទេវទត្តនិងកំពិលដែលត្រូវជាបងប្អូនជីដូនមួយនឹងព្រះអង្គបានទៅចូលរួមក្នុងពិធីច្រត់ព្រះនង្គ័លដែលព្រះមហាក្សត្របានរៀបចំតាក់តែងឡើងជាលើកដំបូងនៅក្នុងវាលព្រះមេនជិតព្រះរាជវាំងមានវងស័តប្រមុខមន្ត្រីកហបតីសេនាកាមាតប្រជាពលរដ្ឋប្រុសស្រីនិងកុមារាកុមារីចូលរួមទស្សនាយ៉ាងច្រើនកកជាដំបូងបងអស់បព្វជិតព្រាមសោតធម៌វេទយ៉ាងវែងអនឡាញហាក់រកទីបញ្ចប់គ្មាននិងធ្វើឲ្យព្រះរាជកុមារមានការអផ្សុករសាប់រសល់ក្នុងព្រះហឫទ័យដោយសារអាកាសធាតុក្តៅស្អុះផងព្រះរាជកុមារក៏យាងចេញពីមិត្តភក្តិតែមួយព្រះអង្គឯងទៅគង់នៅក្រោមដើមព្រីងមួយគឺដើមជំពូព្រឹកដែលមានម្លប់ដ៏ត្រជាក់នៅក្បែរដងផ្លូវចិត្តនោះព្រះនាងបជាបតីគោតមីបានតាមរកឃើញព្រះពោធិសត្វគង់នៅទីនោះហើយក៏សុំយាងព្រះអង្គឲ្យត្រឡប់ទៅទតព្រះបិតាច្រត់ព្រះនង្គ័លនាពេលចុងបង្ហើយវិញព្រះសិទ្ធត្ថកុមារបានទូលសួរទៅកាន់ព្រះនាងគោតមីជាព្រះមេដាថាបបិទ្ធព្រះមេដាហេតុអ្វីក៏ពួកព្រាហ្មណ៍ទាំងនោះសោតធរវែងអនឡាយយ៉ាងនេះព្រះនាងបជាបតីគោតមីក៏ឆ្លើយតបទៅនឹងព្រះពោធិសត្វវិញថាបុត្រសំឡាញ់ពួកព្រាហ្មណ៍សោតធរវែងយ៉ាងដូច្នេះឯងណាបុត្រហើយបុត្រក៏នឹងត្រូវសិក្សានៅធរវេទដូចគេនេះដែរនៅពេលដែលបុត្រធំឡើងព្រះពោធិសត្វទ្រង់ត្រាស់សួរបន្តថាហេតុអ្វីបានជាព្រះបិតាមិនសោតធរវេទនេះដោយផ្ទាល់ព្រះអង្គជំនួសពួកព្រាហ្មណ៍ទាំងនោះទៅវិញទៅព្រះមេដាក៏ឆ្លើយតបថាបានតែអ្នកដែលកើតនៅក្នុងត្រកូលព្រាហ្មណ៍ប៉ុណ្ណោះទេដែលអាចអនុញ្ញាតឲ្យសោតធរនៅក្នុងគម្ពីរត្រៃវេទនេះសូម្បីតែស្ដេចផែនដីមានអំណាចដ៏ខ្លាំងពូកែក៏ត្រូវតែពឹងផ្អែកទៅលើការបម្រើរបស់ពួកព្រាហ្មណ៍
ដែលមានមុខនីតិជាបព្វជិតទាំងនោះដែរព្រះពុទ្ធិស័តសូមអនុញ្ញាតព្រះមេត្តានៅគង់ក្រោមដើមព្រៃនោះបន្តទៅទៀតព្រះនាងកោតមីក៏ទ្រង់អនុញ្ញាតតាមការស្នើសុំរបស់ព្រះពុទ្ធិស័តបន្ទាប់មកព្រះនាងក៏យាងត្រឡប់ទៅទតមើលព្រះរាជាច្រត់ព្រះនាងកុលវិញនៅពេលបព្វជិតព្រាហ្មណ៍សូត្រធម៌ចប់ព្រះបាទសុទ្ធោទនៈទ្រង់យាងចុះកាន់វាលចំការហើយទ្រង់ចាប់ផ្ដើមភ្ជួរនៅគន្លងដំបូងនៃរដូវបន្តមកពួកកសិករក៏ចាប់ភ្ជួរតាមពីក្រោយព្រះអង្គឮស្នូសំឡេងមនុស្សស្រែកហ៊ោកញ្ជ្រៀវធ្វើឲ្យព្រះពុទ្ធិស័តអត់ទ្រាំពុំបានក៏រត់ទៅកាន់ឯខាងចុងចំការព្រះអង្គបានទតឃើញសត្វគោខំអូសនាងកុលយ៉ាងធ្ងន់ហើយកសិករវាយសំពងសត្វគោនោះនឹងរំពាត់ខ្សែតីបង្ខំឲ្យអូសទៅមុខយ៉ាងពិបាកខណៈដែលនាងកុលផ្លាក់អាចបំណាក់ព្រះពុទ្ធិស័តសំគាល់ឃើញមានសត្វជន្លេនខ្លះត្រូវកាត់ដាច់ជាកំណាត់កំណាត់និងខ្លះទៀតត្រូវសត្វស្លាបឆាបឆក់ចឹកពំនិងចំពុះនាំយកទៅព្រះអង្គក៏ទ្រង់បានទតឃើញសត្វស្លាបធំធំឆាបចុះរួចខ្ញាំយ៉ាងជាប់នៅសត្វស្លាបតូចតូចនៅក្នុងក្រញ៉ាំជាពិសេសព្រះអង្គបានទតឃើញសត្វពស់មួយកំពុងតែលេបបង្គួយយ៉ាងលំបាករួចហើយក៏ស្រាប់តែមានសត្វខ្លែងដ៏ធំមួយមកឆាបខ្ញាំយកពស់នោះបន្តទៅទៀតព្រះពុទ្ធិស័តក៏រត់ត្រឡប់ទៅកាន់មលុបដើមព្រីងវិញយ៉ាងរហ័សព្រះអង្គទ្រង់គង់បត់ព្រះភ្នែនបិទព្រះនេត្រទាំងគូរួចទ្រង់កំណត់នៅអានាបានុស្តិញ្ញាំងបឋមឈានឲ្យកើតឡើងព្រះអង្គផ្ដោតអារម្មណ៍ខ្លាំងជាងគេតែទៅលើរូបភាពដែលកើតឡើងនៅក្នុងចំការនិងសត្វស្លាបទាំងឡាយនោះព្រះពុទ្ធិស័តទ្រង់សញ្ជឹងគិតថាអោសត្វលោកទាំងឡាយកំពុងតែមានជីវិតរស់នៅសុខសុខម្ដេចឡើយក៏សម្លាប់គ្នានឹងគ្នាទៅវិញទៅមកដូច្នោះដោយព្រះពុទ្ធិស័តទើបតែបាត់បង់ព្រះមេត្តាថ្មីថ្មីផងរឹតតែធ្វើឲ្យព្រះអង្គកើតមានសេចក្តីសង្វេគយ៉ាងខ្លាំងដល់ជីវិតសត្វតូចតាចទាំងនោះគ្រាន់តែចប់ពិធីច្រត់ព្រះនាងកុលភ្លាមព្រះមហាក្សត្រនិងព្រះនាងបច្ឆាបតីកោតមីបានយាងទៅរកព្រះពុទ្ធិស័តនៅក្រោមលុបដើមព្រីងនោះវិញទាំងពីរព្រះអង្គបានទតឃើញព្រះពុទ្ធិស័តកំពុងតែគង់ស្មឹងស្មាតនិងថ្កល់មួយកន្លែងយ៉ាងស្ងាត់ស្ងៀមសភាពបែបនេះធ្វើឲ្យព្រះរាជាភ្លឹកនឹងទ្រង់ព្រះចន្ទាអស់មួយសបកថាបើបត្រានៃអាត្មាអញចេះអង្គុយស្មឹងស្មាតតែមួយព្រះអង្គឯងតាំងតែពីព្រះជន្មនៅក្មេងខ្ចីយ៉ាងនេះម្លេះសំពាក្យព្យាកររបស់អសិតតបស់នឹងក្លាយទៅជាការពិតពំខានកាលបានទតឃើញនៅបដិហាបែបដូច្នេះព្រះរាជាទ្រង់ក្រាបថ្វាយបង្គំព្រះរាជបត្រាម្ដងទៀតជាលើកទី2ក្នុងពេលនោះភ្លាមទៅព្រះរាជាក៏យាងត្រឡប់ទៅកាន់ព្រះរាជនិវេសនដ្ឋានវិញតែមួយអង្គឯងដោយយានអច្ឆនីមិនយូរប៉ុន្មានព្រះសិទ្ធត្ថកុមារបានបើកព្រះនេត្រឡើងទ្រង់ទតឃើញព្រះមេត្តាកំពុងតែញញឹមដាក់ព្រះពោធិសត្វទូលសួរទៅព្រះមេត្តាថាបបិទ្ធព្រះមេត្តាទូលបង្គំគិតថាទោះបីខំសូត្រមន្តតាមគម្ពីរត្រៃវេទយ៉ាងណាក៏ដោយក៏មិនអាចជួយសង្គ្រោះដល់ជីវិតសត្វក្របីជន្លេនពស់បង្គួយនិងសត្វស្លាបទាំងឡាយនោះបានដែរព្រះនាងកោតមីគ្មានអ្វីឆ្លើយក្រៅពីងក់ព្រះសិរៈតបវិញយ៉ាងស្ទាក់ស្ទើរនោះឡើយថ្ងៃមួយជាខាងក្រោយមកទៀតព្រះសិទ្ធត្ថកុមារបានយាងប្រពាតនៅក្នុងអោធ្យានមួយរំពេចនោះស្រាប់តែមានសត្វកងានព្រៃមួយដែលហើររំលងពីលើព្រះអង្គធ្លាក់ចុះមកលើដីមិនឆ្ងាយប៉ុន្មានពីព្រះអង្គព្រះអង្គរត់ទៅចាប់សត្វកងានព្រៃនោះហើយទ្រង់ទតឃើញថាមានព្រួញមួយមុតជាប់យ៉ាងជ្រៅទៅលើស្លាបម្ខាងព្រះអង្គក្តាប់ព្រួញនោះរួចដកចេញយ៉ាងថ្នមថ្នមបាក់សៃទៅទះស្លាបស្រែកយំដោយមានឈាមហូរចេញមកអំពីស្លាបព្រះអង្គយកម្រាមព្រះហស្តចុចសង្កត់ត្រង់មុខរបួសដើម្បីឃាត់ឈាមព្រះអង្គបីត្រោបាក់សៃត្រូវរបួសនោះយាងចូលទៅក្នុងព្រះរាជដំណាក់ដើម្បីឲ្យព្រះអនុជក្សត្រីរូបនន្ទាដែលកំពុងតែទន្ទឹងមើលផ្លូវព្រះអង្គត្រឡប់មកវិញនោះជួយព្រះនាងកញ្ញាបានយកថ្នាំស្លឹកឈើមកបុកឲ្យម៉ត់ទៅបិទ
ត្រង់មុខរបួសនៃបាក់សីនោះដើម្បីខាត់ឈាមបន្ទាប់មកព្រះសិទ្ធត្ថកុមារក៏យកកង្ហានព្រៃនោះទៅដាក់ចិត្តចង្ក្រានដើម្បីកម្ដៅឲ្យអ៊ុនអ៊ុនពេលព្រះសិទ្ធត្ថកុមារហៀបតែនឹងយាងទៅយកស្រូវមកឲ្យកង្ហានព្រៃនោះស៊ីស្រាប់តែមានព្រះរាជកុមារមួយអង្គដែលត្រូវជាបងប្អូនជាដើមមួយនឹងព្រះអង្គព្រះជន្មប្រមាណ8ឆ្នាំព្រះនាមទេវទត្តស្ទុះចូលមកនៅក្នុងបន្ទប់ទេវទត្តកុមារមានកាន់ទាំងស្នានិងព្រួញមកជាមួយផងព្រះអង្គសួរទៅកាន់ព្រះសិទ្ធត្ថកុមារទាំងរហេប្រហបថាណែសិទ្ធត្ថតើព្រះអង្គបានឃើញកង្ហានព្រៃមួយធ្លាក់នៅចិត្តនេះដែរឬទេព្រះសិទ្ធត្ថកុមារមិនទាន់ឆ្លើយតបផងទេវទត្តកុមារបានក៏លើកឃើញកង្ហានព្រៃនោះកំពុងតែក្រាបចិត្តចង្ក្រានរួចទៅហើយទេវបុត្រកុមាររត់សំដៅទៅកាន់បក្សីនោះហើយពោលថាកង្ហានព្រៃនេះជារបស់ខ្ញុំខ្ញុំជាអ្នកបាញ់វាដោយផ្ទាល់ដៃព្រះសិទ្ធត្ថកុមារក៏ចូលទៅឈរពាំងនៅចន្លោះទេវទត្តនិងកង្ហានព្រៃក្នុងបំណងមិនឲ្យទេវទត្តយកបក្សីកង្ហាននោះហើយពោលថាណែទេវទត្តបក្សីនេះត្រូវរបួសធ្ងន់ណាស់ខ្ញុំកំពុងតែថែរក្សាវាវាត្រូវតែស្នាក់នៅទីនេះដើម្បីព្យាបាលរបួសទេវទត្តកុមារឆ្លឡោតខឹងយ៉ាងខ្លាំងដោយមិនចង់ទប់កង្ហានព្រៃនៅក្នុងទីនេះហើយក៏ប្រកែកថាចូលព្រះរាមស្ដាប់ខ្ញុំសិនពេលដែលបក្សីនេះហើរឥឡូវមេឃវាមិនមែនជាកម្មសិទ្ធិរបស់អ្នកឯណាម្នាក់ទេខណៈដែលខ្ញុំជាអ្នកបានបាញ់វាធ្លាក់អំពីលើមេឃវាត្រូវតែជាកម្មសិទ្ធិរបស់ខ្ញុំពាក្យរបស់ទេវទត្តស្ដាប់ទៅដូចជាត្រឹមត្រូវប៉ុន្តែពាក្យនេះធ្វើឲ្យព្រះសិទ្ធត្ថកុមារអអន់ប្រតិព្រះសិទ្ធត្ថកុមារដឹងថាមានការមិនសមរម្យដែរប៉ុន្តែព្រះអង្គគ្មានធ្វើអ្វីកើតក្រៅអំពីឈរស្ងៀមមួយស្របក្រោយមកទើបព្រះអង្គរកមធ្យោបាយឆ្លើយថាចូលព្រះអនុជស្ដាប់ខ្ញុំវិញម្ដងអ្នកដែលជាមិត្តនឹងគ្នាអាចរស់នៅជាមួយគ្នារីឯអ្នកដែលជាសត្រូវនឹងគ្នាមិនអាចរស់នៅជាមួយគ្នាបានទេព្រះអនុជជាអ្នកព្យាយាមសម្លាប់សត្វកង្ហានព្រៃនេះដូច្នេះព្រះអនុជនិងកង្ហានព្រៃពិតជាសត្រូវនឹងគ្នាបក្សីនេះមិនអាចរស់នៅជាមួយអ្នកបានទេរីឯខ្ញុំជាអ្នកជួយសង្គ្រោះវារុំរបួសឲ្យវាកំដៅឲ្យវាព្រមទាំងហៀបនឹងទៅរកចំណីមកបញ្ចុកវានៅពេលដែលអ្នកចូលមកដល់ទៀតផងកង្ហានព្រៃនឹងខ្ញុំគឺជាមិត្តនឹងគ្នាហើយអាចរស់នៅជាមួយគ្នាដូច្នេះបក្សីនេះពិតជាត្រូវការខ្ញុំវាមិនត្រូវការអ្នកទេខណៈដែលព្រះរាជកុមារទាំងពីរនិយាយមិនចោះសម្រងគ្នាក៏សម្រេចចិត្តយករឿងនេះទៅឲ្យចាស់ព្រឹទ្ធាចារ្យជួយដោះស្រាយជួនជាពេលនោះមានកិច្ចប្រជុំធំមួយនៃរាជរដ្ឋាភិបាលនៅក្នុងព្រះរាជវាំងក្រោមអធិបតីភាពព្រះរាជាព្រះបាទសទ្ធោទនៈព្រះរាជកុមារទាំងពីរយាងចូលទៅក្នុងរោងជំនុំដើម្បីឲ្យតុលាការកាត់សេចក្តីព្រះសិទ្ធត្ថកុមារ3កង្ហានព្រៃរាជឯទេវទត្តកាន់ស្នានឹងព្រួញជាប់នឹងព្រះហស្តព្រះរាជកុមារទាំងពីរបានប្តឹងរឿងរ៉ាវនេះទៅចៅក្រមហើយសុំឲ្យជួយវិនិច្ឆ័យសេចក្តីតាមច្បាប់គណៈវិនិច្ឆ័យប្រជុំពិភាក្សាគ្នាអស់ពេលយ៉ាងយូរប៉ុន្តែហាក់ដូចជាមិនស្របយោបល់គ្នាមតិភាគច្រើនបានគាំទ្រទេវទត្តប៉ុន្តែនៅពេលដែលព្រះរាជាសុទ្ធោទនៈទ្រង់ក្រហមនឹងធ្វើជាក្អកចំនួន 2-3 ដងទៅគណៈវិនិច្ឆ័យក៏ឈប់ជជែកគ្នាហើយសម្រេចសេចក្តីថាព្រះសិទ្ធត្ថកុមារជាអ្នកឈ្នះនិងកង្ហានព្រៃត្រូវបានមកព្រះអង្គជាការពិតណាស់ដែលទេវទត្តកុមារមិនដឹងជាធ្វើអ្វីកើតព្រះសិទ្ធត្ថកុមារបានកង្ហានព្រៃមែនប៉ុន្តែព្រះអង្គមិនសប្បាយក្នុងប្រតិយទាល់តែសោះសូម្បីតែព្រះអង្គនៅវ័យក្មេងខ្ចីមែនក៏គង់ព្រះអង្គដឹងថាជ័យជំនះរបស់ព្រះអង្គគ្រាន់តែជាការលើកដំកើងកិត្តិយសប៉ុណ្ណោះព្រះអង្គបានកង្ហានព្រៃក៏ព្រោះតែចៅក្រមចង់ផ្គាប់ព្រះតីព្រះជាមិនមែនព្រោះតែគេឃើញសេចក្តីពិតលើអ្វីដែលព្រះអង្គបាននិយាយនោះទេព្រះរាជកុមារខំព្យាបាលកង្ហានព្រៃអស់រយៈពេល4ថ្ងៃពេលដែលព្រះអង្គទតឃើញថាកង្ហានព្រៃជាមុខរបួសស្រួលបួលនិងមានសុខភាពបរិបូរណ៍ហើយព្រះអង្គក៏លែងបាក់សីកង្ហាននោះឲ្យមានសេរីភាពទៅជួបជុំគ្រួសារវិញក្នុងលោកយើងនេះមានមនុស្សតិចណាស់ដែលមានចក្ខុប្រកបដោយសេចក្តីមេត្តាគេតែងតែពោពេញទៅដោយអំពើខុសខើនិងគុំគួនគ្នាទៅវិញទៅមកមិនចេះចប់អ្នកទន់ខ្សោយតែងមានការគៀបសង្កត់ច
ជីជន់អំពីសំណាក់អ្នកខ្លាំងពូកែឬអ្នកមានអំណាចមានតែសេចក្តីមេត្តានិងករុណាទេដែលអាចកាច់បំបាក់សេចក្តីឈឺចាប់នៃសត្វលោកទោះបីជាមានការគ្រប់គ្រងពីមតិភាគច្រើនក៏ដោយក៏សេចក្តីពិតវានៅតែជាការពិតដដែល។